ជៀសផុតពីក្រកាចដែលយប់គ្មានបញ្ហាក្នុងខែទ្វានរបាទអាចធ្វើប៉ុន្មានយ៉ាងនេះនឹងសុខសប្បាយហើយបាទគេជឿជនជាតិចិនថានៅក្នុងខែ8នេះគឺជាខែដែលទ្វានរកបានបើកឲ្យវិញ្ញាណទាំងឡាយបាទឲ្យមានសេរីភាពដើម្បីឡើងមកទទួលបុណ្យកុសលពីញាតិមិត្តក្នុងឱកាសសែនក្បាលទឹកខាងមុខនេះក្នុងដូចតែដែលសារតែវិញ្ញាណទាំងនោះមានសេរីភាពបែបនេះហើយតើគេជឿទៀតថាពួកគេនឹងអាចបង្កហេតុភេទមិនល្អណាមួយដល់មនុស្សយើងបានដូច្នេះហើយទើបមានរឿងជាច្រើនត្រូវបានហាមមិនឲ្យធ្វើនៅក្នុងខែនេះជាពិសេសគឺការដើរលេងយប់យ៉ាងណាមិញដើម្បីជៀសចាកគ្រោះភ័យទាំងឡាយនៅក្នុងខែទ្វានរកបើកនេះអ្វីដែលចម្បងនោះគឺត្រូវសែនឧទ្ទិសបុណ្យកុសលឲ្យទៅបុព្វបុរសជីដូនជីតាឲ្យបានត្រឹមត្រូវដើម្បីសម្ដែងភាពកតញ្ញូស្មោះសរនោះបុព្វបុរសជីដូនជីតានឹងឲ្យមកវិញនៅពរជ័យបាទសេចក្តីសុខមកដល់គ្រប់គ្នាម្យ៉ាងទៀតត្រូវរក្សាសីល5និងព្យាយាមសម្អាតចិត្តឲ្យបានជ្រះថ្លាវៀងចាកអំពើអកុសលទាំងឡាយការរក្សាសីលគឺជាការបង្កើតសិរីសុស្ដីយ៉ាងបរិសុទ្ធសម្រាប់ខ្លួនឯងហើយក៏អាចជួយបញ្ជៀសគ្រោះថ្នាក់មួយចំនួនបានផងដែរបច្ចុប្បន្នក្រោយគឺការផ្សាយមេត្តានិងបុណ្យកុសលឲ្យគ្រប់ដួងវិញ្ញាណជាពិសេសបើអាចគួរតែបើកភ្លើងនៅមុខផ្ទះចោលដើម្បីឲ្យជាពន្លឺដល់ដួងវិញ្ញាណទាំងឡាយក្នុងការធ្វើដំណើរនិងមិនមកបដិងគ្នានៅនឹងមុខផ្ទះរបស់យើងសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា